បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងមកទស្សនាការប្រកួតមួយទឹក9នាទីបង្គោលក្រហមឡុងអាឆើតបង្គោលខៀវស៊ូเปอร์ខេបាទម៉ាត់ស្ដាំឡុងអាឆើតស៊ូเปอร์ខេនេះมันទាន់ចាញ់ទេប៉ះពេជ្របុនសិតវាយដូចភ្យុះហើយក៏ប៉ះអ៊ុយធីរិតក៏វាយមិនខ្ចីសន្លប់តវ៉ាត់ស្ដាំស៊ូเปอร์ខេចាំមើលអាឆើតវិញមើលអាចផ្ដួលស៊ូเปอร์ខេឲ្យសន្លប់បានទេបាទបើមិនសន្លប់គឺមិនឈ្នះទេបាទ9នាទីចាប់ផ្ដើមហើយឥឡូវអស់កន្លះនាទីទាត់ស្ដាំស៊ូเปอร์ខេម៉ាត់ស្ដាំអាឆើតគូនេះធានាថាក៏ក្រៅពងម៉ែបងប្អូនបាទស៊ូเปอร์ខេដើរចូលដើរចូលទាត់ឆ្វេងឡុងអាឆើតបោះគុំឆ្វេងឡុងអាឆើតស៊ូเปอร์ខេថាវាយមកទាត់ស្ដាំស៊ូเปอร์ខេម៉ាត់ស្ដាំឡុងអាឆើតបោះគុំស្ដាំស៊ូเปอร์ខេទាត់ស្ដាំស៊ូเปอร์ខេទាត់ឆ្វេងឡុងអាឆើតទៀះក្បាលពួរមួយហើយក៏ទាត់ស្ដាំមកជើងម្នាក់ឆ្វេងស្ដាំពីឡុងអាឆើតទាត់ឆ្វេងស៊ូเปอร์ខេធាក់ឆ្វេងស៊ូเปอร์ខេធាក់ឆ្វេងស៊ូเปอร์ខេទាត់ស្ដាំឡុងអាឆើតទៀះក្បាលពួរអាឆ្វេងមួយពីស៊ូเปอร์ខេទាត់ស្ដាំអាឆើតហើយក៏គ្រៀកគ្នាជាប់គ្រៀកគ្នាជាប់កាច់កាច់ស៊ូเปอร์ខេដួលចង្អាប់ចង្អើទៅនឹងតា2បាទការប្រកួតធ្វើឡើងនៅក្នុងខេត្តត្បូងឃ្មុំបាទទាត់ស្ដាំមកជើងខាងក្រោមឡុងអាឆើតធាក់ឆ្វេងអាឆើតនៅសល់7នាទីជាងទៀតចាក់ជើងក្រោមមួយចាក់ជើងក្រោមទៅវិញមកជើងម្នាក់ស៊ូเปอร์ខេថាទាត់ទៀតមកបត់កែងស្ដាំពីឡុងអាឆើតស៊ូเปอร์ខេនេះគេជាកីឡាករប្រចាំសង្វៀនស៊ូเปอร์ឆេមដែរបាទស៊ូเปอร์ឆេមមួយថៃស៊ូเปอร์ឆេមចូលបត់កែងឆ្វេងមួយពីឡុងអាឆើតស៊ូเปอร์ខេតាមតាមទាត់ស្ដាំមកជើងពីឡុងអាឆើតទៀះក្បាលពួរអាឆ្វេងមួយបោះឆ្កងស្ដាំពីឡុងអាឆើតចាប់គ្រៀកគ្នាជាប់គ្រៀកគ្នាជាប់គ្រៀកគ្នាជាប់បោះឆ្កងស្ដាំអាឆើតរត់ក្រាញ់គ្នាចាក់សោគ្នាទៅវិញទៅមកបោះឆ្កោឆ្វេងពីអាឆើតបោះឆ្កោស្ដាំពីអាឆើតស៊ូเปอร์ខេនេះពេជ្របុនសិតវាយឲ្យរាប់2ដងបាទទាត់ស្ដាំមកជើងពីឡុងអាឆើតទាត់ស្ដាំមកជើងផត់ពីអាឆើតស៊ូเปอร์ខេដើរចូលទៅរកអាឆើតស៊ូเปอร์ខេនេះគឺកីឡាករប្រភេទចិត្តឆៅបាទទាត់ស្ដាំស៊ូเปอร์ខេបត់កែងស្ដាំឡុងអាឆើតបោះកូនឆ្វេងហាក់តែមិនទម្លុះភ្នំពីឡុងអាឆើតបត់កែងស្ដាំឡុងអាឆើតអីយ៉ាអាឆើតចាប់ផ្ដើមកាប់យកបោះកូនស្ដាំស៊ូเปอร์ខេចង្គង់ឆ្វេងឡុងអាឆើតកាច់ស៊ូเปอร์ខេបវលមកជុំបវលមកជុំហើយក៏ទៀះក្បាលពួរពីស៊ូเปอร์ខេផងស៊ូเปอร์ឆើតបោះកូនអាឆើតបត់កែងស្ដាំបត់កែងស្ដាំសទៅវិញសន្លប់បាត់ហើយទៅបោះអាឆើតបាត់ថាមែនផានីផានិតអាប្អូនប្រុសជឿបងនៅអាប្អូនប្រុសនេះ8អាឆើតផ្ដាច់បានអត់អាពៅនៅ6នាទីទៀតនៅ6នាទីជាងទៀតអាពៅស៊ូឡុងអាឆើតស៊ូเปอร์ខេស៊ូเปอร์ខេធាក់ឆ្វេងអាឆើតតាមម៉ាត់ឆ្វេងស្ដាំពីអាឆើតបត់កែងស្ដាំអាឆើតចង្គង់ឆ្វេងអាឆើតចង្គង់ឆ្វេងអាឆើតអីញ៉ារត់កកមកអេរត់កកមកបាទចូលក្លេហើយចូលស៊ូเปอร์ឡុងអាឆើតហើយចាំមើលស៊ូเปอร์ខេរើរួចអត់រត់យកមកតហឹងមករត់មកអាពៅរត់មកលោកកញ្ញាកណ្ដាលមិនឈប់មកហើយចៃយោឡុងអាឆើតអីយ៉ាឡុងអាឆើតធ្វើបានសម្រេចហើយនៅត្រឹមតែ5នាទីជាងប៉ុណ្ណោះបាទលោកគ្រូរីកគីក៏គាត់សប្បាយចិត្តដែរបាទដោយសារតែឡុងអាឆើតនេះគឺជាកូនសិស្សរបស់គាត់បាទគាត់មិនហ៊ានអធិប្បាយទេអម្បាញ់មិញនេះបាទឥឡូវឡុងអាឆើតធ្វើបានសម្រេចហើយទឹកប្រាក់បន្ថែម1,600,000រៀលបានទៅលើឡុងអាឆើតអេអែមមែនតែនបាទអែមមែនតែនឡុងអាឆើតបាទបត់កែងមកកែងឲ្យរាប់ហើយនៅសម្លឹងឃើញឃ្លៀតស្នៀតក្លេទៀតបាទស្នៀតក្លេអែមមែនតែនបាទ
បាទអធិស្ឋានពុកម៉ែបងប្អូននៅសារតាសុវ័យចិត្តនឹងឡងអាឆើតពេកបាទហូក៏ជ្រាវបន្តិចហើយបាទហើយការប្រកួតនេះខ្ញុំថតចេញពីកុំព្យូទ័រទេពុកម៉ែបងប្អូននេះថតចេញពីអេក្រង់កុំព្យូទ័រទេអញ្ចឹងហើយរូបភាពញាក់ញ័រឬក៏អត្ថាធិប្បាយលើសលួសខុសឆ្គងអីសូមអធិស្ឋានផងពុកម៉ែបងប្អូននៅសារតាយើងមិនមែនជាអ្នកអាជីពអីទេហើយមួយទៀតយើងថតបដាអញ្ចឹងទៅយើងមើលច្រឡំមើលទូរស័ព្ទផងច្រឡំមើលកុំព្យូទ័រផងអត្ថាធិប្បាយទៅជាប្រឡំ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 បាទនេះរូបភាពយឺតបត់កែស្ដាំមួយឡុងអាឆើតអូអែមមែនតែនបាទគ្រាគ្នាជាប់បត់កែស្ដាំ Super K សងស្ដាំទៅវិញពេញកុំធ្ងៀមមានអីនៅដេកស្ដោក Super K ហើយត្រង់នេះរូបភាពយឺតមិននេះកុំធ្ងៀមប្រឡំគល់កកនេះបាទក៏ទុយនំប៉័ងឡុងអាឆើតបោះជង្គង់ឆ្វេងមួយជង្គង់ឆ្វេងអាឆើតទៀតត្រេក្លេក្លេជាប់ក្លេជាប់បាទលោកអាញាកដាលោកគ្រូម៉ាក់សមឿនបាទសម្រាប់បញ្ឈប់ការប្រកួតតែម្ដងឡុងអាឆើតអាកមួយបាទ style undertaker បាទស៊ីផុយបាទបាទនេះឡុងអាឆើតបាទឡុងអាឆើតបាទឈ្នះហើយដោយផ្ដួលកីឡាករថៃ Super K ឲ្យសន្លប់បាទនៅក្នុងនាទីទី5បាទអបអសាទរឡុងអាឆើតបាទជម្រាបលាពុកម៉ែបងប្អូនបាទ